ាស្រួលខ្លួនត្រូវអត់ជំរាបសួរម៉ាក់ម៉េចម៉ាក់ខ្ញុំនៅមិនសូវនិយាយជាមួយម៉ាក់ច្បាស់ម្ដងថ្ងៃនេះអាយមកទីនេះធ្វើស្អីខ្ញុំចង់និយាយច្បាស់ខ្ញុំមិនអាយរៀបការជាមួយមនុស្សស្អីដែលម៉ែរៀបចោលខ្ញុំបាននេះខ្ញុំព្រមរៀបការជាមួយផ្សេងម្នាក់គាត់អាយក៏មិននាំរវល់ដល់យើងណាអារ៉ាយើងកំពុងតែខឹងអារៀលហើយអារ៉ាមិនទាន់បាត់ផងទៅឆាប់នាំម្នាក់ស្អីនឹងត្រឡប់ទៅវិញភ្លាមទៅខ្ញុំមិនទៅវិញទេខ្ញុំទៅវិញទៅតែម៉ែពីយកព្រមចុះបើយើងប្រាប់ថាមិនយកព្រមអាយចង់វិញក៏វិញចេញក្រៅផ្ទះដែរពីនេះនឹងដែរមែនអត់ហ៎បាទមែនហើយខ្ញុំមិនចេញពីទីនេះមនុស្សស្រីរងមមតែងតែធ្វើជាគំរូបង្ហាញភាពតស៊ូនៅក្បែរខ្ញុំក្រុមស្ថានភាពទូលល្អអាក្រង់មិនដែរបាត់មុខទៅណាបើរំមើលថែរក្សាគុណគឺជាអ្នកម៉ាក់ម្នាក់ដ៏អង្គប្រដៅបាយកថាប្រកាសសេរីមកចង់ឲ្យកូនអូមិនចង់ឲ្យគេយកកូនទៅព្រាទីមិនចង់មនុស្សស្រីរងមមតែងតែធ្វើជាគំរូបង្ហាញភាពតស៊ូនៅក្បែរខ្ញុំក្រុមស្ថានភាពទូលល្អអាក្រង់ខ្ញុំទៅវិញខ្ញុំទៅវិញដាក់លេងខ្ញុំដាក់លេងខ្ញុំម៉ែតាំងទៅទៅវិញម៉ែនេះខ្ញុំធំណាស់ម៉ែកុំមករវល់ជាមួយជីវិតខ្ញុំទៀតម៉ែស្អីគេហាហើយគឺបើយូរហើយកុំមករវល់ជាមួយនឹងជីវិតឯងអញ្ចឹងហ៎ហើយប្រហើនខ្លាំងណាហើយហ៊ានតែលួចលុយពីផ្ទះយកមកហ៎ហ៎សួរថាអំពើថោកទាបហ្នឹងអញចេះពីណាមកហ៎ចេះពីណាមកអាកូនចង្រៃខ្ញុំប្រាប់ម៉ែតាថាខ្ញុំចៃសិនមិនអើយហើយម៉ែឯងទៅវិញទៅហើយទៅតែផ្ទះវិញហើយទៅផ្ទះវិញទៅទៅតរេទៅផ្ទះសិនចាំនិយាយគ្នាខ្ញុំមកទៅវិញខ្ញុំទៅឯងហើយម៉ែទៅវិញទៅមានរឿងអីកាលឡើងក្រោយក៏ខ្ញុំមិនទៅវិញដាច់ខាតខ្ញុំប្រាប់ឯងតាថាខ្ញុំមិនមែនបងរាដាច់ធ្វើតាមម៉ែរហូតណាទៅវិញណែបងរបស់ឯងគេបើប៉ុណ្្នឹងគេនៅស្ដាប់សម្ដីយើងហ៎ទម្រាំតែឯងនេះក្បាលមិនទាន់ជួបបល័យផងហ៎ហើយបងឯងមិនស្ដាប់យើងហ៎ហ៎មិនបងឯងមិនព្រមស្ដាប់យើងមិនបងឯងរឹងតឹងយ៉ាងហ្នឹងហ៎មិនបងឯងមិនបងឯងរឹងម៉េចហ៎ហើយគេដាក់ឈុំឡាប់ហើយអត់ទៅ
ឯហ៊ានរុញយើងជាម៉ែឯងផោះអ្ហាខ្ញុំអត់មានថ្ងៃទៅវិញទៅដាច់ខាតខ្ញុំអត់ទៅរហូតហ្នឹងខ្ញុំស្អប់ការគៀមស្កល់របស់ម៉ែម៉ែគៀបបានតែបងរ៉ែសុំបីតែរឿងហៀបការក៏គាត់ត្រូវធ្វើតាមឯងដែរខ្ញុំមិនមែនបងរ៉ាណាបងរ៉ាក៏ចង់ងងឲ្យគាត់ងងខ្លួនឯងទៅឯងជាប្អូនគេឯងក៏មកនិយាយឌឺគេបែបហ្នឹងគេជាបងឯងហើយបងឯងមកនិយាយថាឲ្យបងឯងបែបហ្នឹងហ៎ហាអាកូនចង្រៃអាកូនចោលម្សិតខ្ញុំសុកចិត្តខុសតែខុសនេះក៏មកធ្វើតាមឯងដែរខ្ញុំសម័យឥឡូវមានសិតមានសិតដើរដោយខ្លួនឯងមកខ្ញុំនឹងឃើញម៉ែភ្លឺភ្នែកថាខ្ញុំនឹងជោគជ័យនឹងការងារដែលខ្ញុំត្រូវធ្វើហ្នឹងបាទនេះតោះទៀតមកទៅឯងអើបើឯងមិនស្ដាប់យើងណាឯងកុំធ្វើជាកូនយើងទៀតហើយឯងកុំចូលផ្ទះយើងទៀតណាអាកូនចង្រៃខ្ញុំមិននៅក្បាលណាអារៀលអាកូនចង្រៃម៉េចទៅគេមិនតាមវាម៉េចបើទៅទេណាបើវាមិនស្ដាប់ឲ្យវាទៅទៅមិនចាំបាច់ទៅតាមរកវាត្រឡប់មកវិញទេចាប់ទៅយកឡានណាបាទម៉េចក្រោកមកមកផឹកជួយគ្នាផឹកជប់លៀងដែលយើងរត់គេចពីម៉ែឯងបានអើម៉ែណែវើយងើបមកអត់ផឹកទេខ្លាចម៉ែជេស្អីយ៉ាជិះពីផ្ទះនេះខ្លាចម៉ែជេទៀតអើយផឹកមកម៉ែអត់តែផឹកទេហេខប់មកមកផឹកជុំគ្នាមកឲ្យលឿនមកនេះវៃហើយវ៉ៃថាអត់ផឹកទេហើយអផាកំភ្លេចស្អាយកលុយទៅទិញរបស់របរថែមកគេក៏ថាវាចេញពីផ្ទះបាត់ហើយអើណៃហើយចុះអរាយវាត្រឡប់មកផ្ទះវិញនៅអត់ទេម៉ែគាត់អត់មកវិញទេគាត់នៅផ្ទះសង្សារគាត់អូយអានេះវាវាចង់ឲ្យយើងជេរកំតិចវាទាំងព្រឹកឲ្យមើលទៅបានជាវាទៅផ្ទះមិស្រីនឹងរហូតអញ្ចឹងហើយចាំមើលតែឯងមកហ៎ឯងចាំមើលមកទៅតាមយើងយើងទៅអុសក្បាលវាត្រឡប់មកផ្ទះវិញមកហ៎ឯងឯងចាំមើលឯងចាប់បាទគ្នាមកលើយ៉ាងហើយបាទគ្នាហ៎ម៉ែយើងទៅ
យកឲ្យឯងពីកាលអ្ហាទោះបីជាយើងមិនម៉ាយមែនតែយើងមិនដែលមានប្រវត្តិដើរយកប្រៃគេទេណាអារ៉ៃហើយចាប់ចេញមកភ្លាមណាអារ៉ៃលឺយ៉ាងហើយឯងអត់ហ៎អារ៉ៃម៉ែម៉ែមកធ្វើអីគឺមកយកក្បាលឯងនឹងត្រឡប់ទៅវិញឯងចេះមកធ្វើថោកទាបអញ្ចឹងតកើតហ៎ហាយនឹងឯងក៏អញ្ចឹងដែរនឹងឯងដឹងហើយនឹងឯងលឺហើយថាអារ៉ៃវាមានប្រពន្ធហើយនឹងឯងនៅតាំងទៀងវាដល់ណាទេហ៎នឹងឯងស្រីអីនឹងឯងស្រីគ្មានកែខ្មាស់ទេហ៎ហ៎នឹងស្រីថោកទាបតែខ្ញុំទៅបារម្ភស្រឡាញ់គ្នាណាម៉េចខ្ញុំតែពីអ្នកបែកគ្នាគាត់និស័យតែបែកបង្ខំឲ្យគាត់បែកពីខ្ញុំទេអើយើងបង្ខំឲ្យកូនយើងបែកពីក្បាលនឹងឯងទេពីព្រោះថានឹងឯងវាមិនស័ក្តិសមនឹងកូនរបស់យើងណែបើសិនជាកូនយើងនេះអត់មានលុយនឹងឯងយកកូនយើងអត់ហ៎តែខ្ញុំទៅបារម្ភស្រឡាញ់គ្នាណាម៉េចខ្ញុំធីតាស្រឡាញ់គ្នាប៉ិតមែនហើយខ្ញុំស្រឡាញ់ធីតាប្រែទេម៉ែឯងនិយាយស្អីយល់មកនាងណយជាប្រពន្ធឯងខ្លះផងណារ៉ាយមកឆាប់ត្រឡប់ទៅវិញជាមួយយើងខ្ញុំទៅអាកូនចង្រៃអាកូនថោកទៀតណយឆាប់ដល់ម៉ែទៅវិញយ៉ាងណាពួកយើងកូនតឡែងលះគ្នាខ្ញុំមិននៅជាមួយមនុស្សដែលខ្ញុំស្រឡាញ់ហើយតោះអូនចូលចុះក្នុងលេងម៉ាស់លេងទៅវិញឆក់លេងទៅតោះអូនចូលអើយអមហើយបើហើយចាំមើលណាអារ៉ៃអាកូនចង្រៃណយទោះបីជាយ៉ាងណាកូនម៉ែមិនអោយឯងលេងលះជាមួយវាដែរព្រោះឯងជាប្រពន្ធវាហើយមិញនឹងឯងយំសោកអោយមីស្រីចង្រៃនឹងមើលទៅស្អីហាហាឯងយំសោកអោយវាឃើញអោយវាដើមដាមអោយវាមើលងាយឯងហ្នឹងហើយហាស្បែកតឹងណែនភ្លឺបរិលោតាមបែបធម្មជាតិអូគូលែនទឹករ៉ែធម្មជាតិសម្រាប់សុខុមាលភាពអ្នកនិងមនុស្សជាទីស្រឡាញ់របស់អ្នកមនុស្សស្រីរងមមតាំងតែធ្វើជាគំរូបង្ហាញពីតឯងមិនចំបាច់យំទេយើងជាម៉ែឯងយើងមិនបដាយវាលែងឯងទេហើយប្រហែលថ្ងៃហ្នឹងមិនចំបាច់ទៅលក់នៅតូបអង្គររបស់ឯងទេនៅជួយលក់យើងនៅនឹងសិនក៏បានដែរព្រោះបើសិនជាឯងទៅលក់ខ្លួនឯងក៏មានអ្នកគេជួយលើបានដែរហើយបើមិនពឹងអធិយាសកវាក៏រវល់នៅនឹងដែរចឹងឆាប់ទៅទៅលក់ដូរនៅក្រមមើលអាយអាស្រួលខ្លួនមែនអត់ណាណយអាយស្រួលខ្លួនត្រូវអត់ជំរាបសួរម៉ាក់ម៉េច
ម៉ាក់ខ្ញុំនៅមិនសេមនិយាយជាមួយម៉ាក់ច្បាស់ម្ដងថ្ងៃនេះអាយមកទីនេះធ្វើស្អីខ្ញុំចង់និយាយច្បាស់ខ្ញុំមិនអាយរៀបការជាមួយមនុស្សស្អីដែលមិនរៀបចំខ្ញុំបាននេះខ្ញុំព្រមរៀបការជាមួយផ្សេងម្នាក់គាត់ក៏មិននំរវល់ដល់យើងណាអារ៉ាយើងកំពុងតែខឹងអារៀលឲ្យអារ៉ាមិនទាន់បាត់ផងទៅឆាប់នំម្នាក់ស្រីនឹងត្រឡប់ទៅវិញភ្លាមទៅខ្ញុំមិនទៅវិញទេខ្ញុំទៅវិញទៅតែម៉ែពីយកព្រមចុះបើយើងប្រាប់ថាមិនយកព្រមឯងចង់វិច្ក្វិចចេញក្រៅផ្ទះនេះពីនេះនឹងដែរមែនអត់ហ៎បាទមែនហើយខ្ញុំមិនចេញពីទីនេះខ្ញុំមិនព្រមតាមម៉ែឲ្យម៉ែគ្រប់គ្រងរឿងគូសកខ្ញុំបានទៀតទេខ្ញុំព្រមតាមម៉ែគ្រប់យ៉ាងអស់ហើយមិនថារឿងរៀនរឿងធ្វើការការងារសំណង់ដែលខ្ញុំមិនស្រឡាញ់ថាខ្ញុំព្រមធ្វើតាមម៉ែមកដល់ពេលនេះហើយខ្ញុំមិនព្រមមកខំតាមចិត្តម៉ែទៀតទេស្អីគេយើងនឹងមកខំឯងអញ្ចឹងរាល់ថ្ងៃនេះយើងកំពុងតែខំពួកឯងគ្រប់គ្នាត្រូវអត់ណាមែនហើយម៉ែមកខំខ្ញុំហេតអូយហេតឈួរហើយអារ៉ាហេតឈួរហើយមែនអត់ឯងដឹងថាយើងខំចំណាយលុយអស់ប្រហែលម៉ានអត់ហើយឯងរៀងសោតដល់ប្រហែលហ្នឹងហើយឯងនឹងបែកចែកមិនដាច់ទៀតហ៎ហ៎ស្អីដែលហៅថាបង្ខំស្អីដែលហៅថាណែនោមហ៎បើក៏ឯងបែកចែកមិនដាច់ចោលអញ្ចឹងខ្ញុំលេងសាប់ម៉ែទៀតហើយទោះម៉ែនិយាយប៉ុណ្ណាក៏ខ្ញុំលេងសាប់ម៉ែទៀតដែរខ្ញុំសុំទោសម៉ែខ្ញុំតែនៅជាមួយវិស័យឯងចិត្តពួកយើងពួកយើងនឹងជួយឯងលុយជាងនេះទៀតអាសំខាន់ណាគឺលុយឲ្យលុយមកយើងមកយើងយកទៅធ្វើបទចម្រៀងឲ្យគេឲ្យហើយហើយយើងទិញរបស់របស់ថែមទៀតផងរឿងលុយហ៎ពួកឯងបាច់ភ័យឯងអ
ណែពូម៉ាឯងត្រៀមធ្វើតារាល្បីហើយទៅពួកយើងនឹងបង្កើតក្រុមតន្ត្រីជុំគ្នាហើយម៉ែឯងក៏ជប់ជាឯងទៀតដែរត្រូវហ្នឹងហើយដល់អញ្ចឹងឯងហើយឯងនឹងខ្លាចជាតារាល្បីឯងជឿយើងចុះដល់សត្វតែជឿពួកឯងនេះបានយើងមកដល់កន្លែងនេះតោះក្រុមត្រីយើងចាប់ដល់មកទៀតCollagen ស្បែកតឹងណែនភ្លឺបរិលោតាមបែបធម្មជាតិអូគូលែនទឹករ៉ែធម្មជាតិសម្រាប់សុខុមាលភាពអ្នកនិងមនុស្សជាទីស្រឡាញ់របស់អ្នកមនុស្សស្រីរងមមតាំងតែធ្វើជាគំរូបង្ហាញភាពណែបរៃយ៉ាងម៉េចឈឹងអត់បងរៃឆ្ងាញ់ឆ្ងាញ់ណាស់នៅចិត្តអូនណាបងញ៉ាំអីក៏ឆ្ងាញ់ដែរមកឆ្ងាញ់ណាស់ញ៉ាំឲ្យច្រើនច្រើនទៅណាណែហើយបងត្រូវសន្យាថាហាមតាចៅអូនទៀតឲ្យសោះណាម៉ាក់បងបំបីអូនចេញពីបងម្ដងហើយអូនមិនឲ្យក៏បំបីបងចេញពីអូនម្ដងទៀតទេបងដឹងហើយបងស្រឡាញ់អូនស្ទើរស្លាប់ហើយហ្នឹងហើយបងតាកើតយើងសន្យាណាជាមួយគ្នារហូតណាយើងនឹងណាជាមួយគ្នារហូតអឺតែថាបងរៃអ្ហាអូនគិតថាបងគួរតែគិតគូររឿងលុយកាក់ដែរណាខ្លាចម៉ាក់បងឲ្យលុយកាក់បងទាំងអស់ទៅឲ្យប្រពន្ធរបស់បងណាម្យ៉ាងបងក៏ជាកូនទី2បងក៏គួរតែបានលុយកាក់ច្រើនច្រើនដូចគ្នាណារឿងនេះបងខ្វល់ទេសំខាន់ពេលនេះយើងនៅជាមួយគ្នាយើងរកស៊ីពេលណាក៏បានដែរយើងរឿងលុយយើងមិនបាច់គិតទេឬក៏អូនចង់បានអញ្ចឹងគឺអូនចង់អឺគឺអូនចង់មានន័យថាអូនចង់នៅក្បែរបងអូនមានតែបងម្នាក់គឺគ្រប់គ្រាន់ហើយណាញ៉ាំចាយចាយទៅThank you.
ទៅប្រាប់ហៀងថាគាត់គិតលុយយើងក្នុងថ្ងៃហ្នឹងហាមយឺតបើសិនជាយឺតប្រយ័ត្នយើងទៅយកអីវ៉ាន់យកមកវិញហើយទៅមើលទូតកោណាផងអស់អីវ៉ាន់លួយយកទឹកយកអីដាក់ចូលផងប្រយ័ត្នខ្ញុំមកទិញគ្មានស្អីលួយគេឲ្យលឿនណាឯនាំគ្នាយកចិត្តទាំងអស់គ្នានឹងចង់បានអីប្រកបណាពុនបើសុំមុនម៉ែខ្ញុំខកអាទូសោកជិញថ្មីស្អាតណាស់ជិញ1000ម៉ែយកបានឡងរ៉ៃអរ៉ៃម៉ែហើយខ្ញុំសុំ500ដែរមកបុកតែងអីឲ្យសំតាខ្ញុំដែរម៉ែខ្ញុំចេះប្រព័ន្ធសិនមកចាំបើប្រាក់ខែខែក្រោយខ្ញុំសងវិញជូនអូនទៅដើរលេងហើយនៅបានជូនអូនទៅទិញរបស់ថ្លៃៗទៀតណាបាទតែស្អែកអូនចង់ទៅលេងសៀមរាបបងឯងមិនបាច់ទៅធ្វើការទេណាតែខែនេះមកឈប់ច្រើនហើយបងហាក់មិនស្ដីឲ្យពួកអីគម្រោងខែក្រោយនេះមេប្រញាប់បងខាងទៅយូរច្រើនដងហើយអូនមិនដឹងទេណាបងឯងទៅតែជូនអូនទៅបងឯងឲ្យមានទំនួលខុសត្រូវជាសង្សារអូនទិញមើលពេលដែលអូនចង់ទៅណាបងឯងត្រូវទៅជួនអូនទៅនោះនៅតែបងអូយអញ្ចឹងមិនអីទេបើបងឯងទុកការងារសំខាន់ជាងអូនទៅតាមនឹងទៅអូខេអញ្ចឹងក៏បានដែរបងមានសង្សារតែមួយផងហើយបងធ្វើតាមចិត្តបានអញ្ចឹងឥឡូវទៅស្អីហ្មងណាអូនដឹងណាថាបងឯងនេះមិនធ្វើឲ្យអូនខកចិត្តទេអញ្ចឹងយើងជួយកែមួយតិចស្បែកតឹងណែនភ្លឺបរលោតាមបែបធម្មជាតិអូគូលែនទឹករ៉ែធម្មជាតិសម្រាប់សុខុមាលភាពអ្នកនិងមនុស្សជាទីស្រឡាញ់របស់អ្នកមនុស្សស្រីរងមមតាំងតែធ្វើជាគំរូបង្ហាញភាពត
ណារីឆាប់មកលេងជាមួយគ្នាហើយដឹងអត់ថាវាសុបាយណាមកលឿនមកអានេះវិញអូម៉ែនេះម៉ាម៉ាអត់ទេខ្លាចម៉ែចេះហើយពួកឯងជប់ប្រើណាហើយប្រយ័ត្នតែបលីចាប់អើយហើយមិនខ្លាចទេពួកយើងចេះប្រយ័ត្នអីបងមកមកលេងជាមួយពួកយើងមកសុវ័យណាអត់ទេតែស្អីយើងចង់ទៅរៀនទៅរៀនភ្លេងហើយរៀនច្រៀងហើយពួកឯងមានជួលគេនៅគឺពួកយើងហ៎និយាយមួយគេរួចហើយមកមកលេងជាមួយគ្នាមកចាំទៅទៅរៀនទៅបងក្តីសម័យឯងចិត្តខ្លាចចាកពិតឯងមកមកលេងឆ្នាំជាមួយគ្នាមកបាទអរអរយើងអួយដេកឯងថាស្អែកនាងយើងត្រូវមកបងតាណាបងប្រាប់អូនឯតាថាបងតែបងពាក់គាត់ទេហើយបងចេញមកនេះគឺចេញខ្លួនឯងបងចង់ឲ្យគាត់ឃើញថាយើងស្រឡាញ់គ្នាយើងតស៊ូជាមួយគ្នាបានអូនយល់អត់បងរាយអាតែថាបើសិនជាបងទៅរកមកបងគាត់អាចនឹងឲ្យលុយមួយចំនួនមកបងដើម្បីរកស៊ីបន្ថែមគាត់មិននឹងអាចកាត់ការបងចោលបានទៅណាបងរាយណាបងដឹងថាគាត់អត់ចង់បងទេតែនេះបងចង់ពឹងពាក់គាត់ទេអូនយល់អត់ជឿបងទៅណាបងអាចចាំមិនរស់បានចាំយ៉ាងម៉េចបើពេលនេះលុយក៏បងអត់មានការងារក៏បងអត់មានដូចគ្នាបងរាយអាអូនដឹងណាថាបងស្រឡាញ់អូនហើយបងមិនចង់ឲ្យម៉ាក់បងមកពាក់ព័ន្ធជាមួយនឹងរឿងពួកយើងតែអូនខ្លាចបងហត់ណាបងហត់ទេហើយថ្ងៃស្អែកនេះបងនឹងទៅរកការងារធ្វើហើយបងធានាថានឹងឲ្យលោកអូនចាយពេញដៃណាជឿបងទៅណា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 ចាអញ្ចឹងក៏បានពួកយើងចាប់ដើមថ្មីជាមួយគ្នាណាបងស្រឡាញ់អូនសរៃនៅឈប់អីផ្ដាស់អស់សូវមកការឋានទៀតខ្ញុំមកឈប់រ៉ៃចោលព្រួយការងារបយុទ្ធយ៉ាយខ្លាំងយល់ទេព្រោះផ្ទះមួយសោះធ្វើដល់3ខែហើយបើសួរកូនចៅវិញអស់សូវនៅការឋានទេទោះជាមកក៏មកយុទ្ធយ៉ាយដែរខ្ញុំសូមផ្ដាំរ៉ៃឯងលើកទី1ហើយជាលើកចុងក្រោយដែរបើសិនជានៅមានអាទាំងវើចឹងកើតឡើងទៀតខ្ញុំដកចោលអត់មានស្ដាយយល់ទេបងលោកញ៉ាំមើលបងបងរវល់អត់ទេណាបងឯងទៅតែជួយខ្ញុំទៅបងឯងសន្យាថាទិញកាបូបហើយទិញស្បែកជើងឲ្យខ្ញុំទៀតហ៎ខ្ញុំមកខំមករកបងឯងដល់កន្លែងធ្វើការបើបងឯងទៅដល់ក្រោយយើងមិនជួបគ្នាទៀតទេ
ok tới của bạn nè à con nè thua ca thua ấy mình cất đi ai kêu phục vụ tao cho tạ bán Vì bà thông ấy mình bán thế nhóm tao tại chốc ai ở đây đau cho mùi viết tao cho mùi viết nhóm tao tao bình chốc con chông môn nóng xảy xây dứt về thơm mà vậy bà kia bị chụp bị căng như vậy nè khi em thay từ đó mai ta nè từ gió lời mà ai khi em ta ta bông phèp hơi tha bông mình từ gió tê thôi nhá chắc đâu có ba được cơ tôi dương nhớ tí là bò bò nữa có viêm là bậy đây bà rõ thay á xùm lấy mấy đôi chai nữa ăn ngủ nó chưa thiết mai viêm một stop đi viêm một stop gì quay trở lại quay báo anh đến à pha kia á vậy trời hãy á không sao mày khu bê trong chi riêng tay sầm lên nhé đôi chai luôn mà con đừng khói mà đi bỏ em mau quá nhé anh á lôi trong tất cả lôi tên là bỏ tiền nào bông đi xe sao bỏ thân đi bố đi dạy đi chứ mà lại chạy lôi khi xì bàn thôi nhé bỏ thân làm cho bị càng như thế bà kia bà chốt bỏ ai bị càng nghe ta nhớ má lôi anh á tên sẽ bài chương tên cả bố hay nả 200% ngay tiếp đi bỏ chú đấy ក្រុមស្ថានភាពទូលអអាក្រង់មិនដែលបាត់មុខទៅណាបើរំមើលថែរសាគុនគឺជាអ្នកមាក់ម្នាក់ដ៏អង្ចាអឺហេពេលខ្លាចរងខំមកពេលខ្លារអ៊ូមុខម៉ាំងតែមិនមានចិត្តស្អប់មកព្រោះមិនស្ដីថាក្រុមយ៉ាងចង់ឲ្យល្អខ្លាញ់អ្នកក្រៅនិយាយមិនល្អ
ថាគុំនៅលូដាក់ម៉ាក់គុំមើលរំលងការយកចិត្តទុកដាក់បាច់គិតថាជាសម្ពាធពេលមកស្ដីប្រដៅបាច់គិតថាប្រកាសសេរីមកចាំឲ្យគុំល្អ